អ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកលោក Gonadzynka បាននិយាយនៅថ្ងៃទី5ថាកងកម្លាំងប្រដាប់អាវុធរុស្ស៊ីបានបើកការវាយប្រហារដោយអាវុធដែលមានភាពជាក់លាក់ខ្ពស់ទៅលើគោលដៅយោធាក្នុងប្រទេសអ៊ុយក្រែនដោយបានសម្ប្រាប់ទីហានចិត្ត150នាក់និងសម្ភារៈយោធាចំនួន12របស់កងពលតូចអ៊ុយក្រែនកងកម្លាំងប្រដាប់អាវុធរុស្ស៊ីបានបន្តវាយប្រហារទៅលើមូលដ្ឋានយោធាក្នុងប្រទេសអ៊ុយក្រែនដោយអាវុធដែលមានភាពជាក់លាក់ខ្ពស់របស់កងកម្លាំងរុស្ស៊ីបានសម្ប្រាប់ទីហានអ៊ុយក្រែនរហូតដល់150នាក់និងសម្ភារៈយោធាចំនួន 12គ្រឿងនៃកងពលតូចទី93នៃកងកម្លាំងប្រដាប់អពវុធអ៊ុយក្រែននៃកាគីវសហការឧបត្ថម្ភដោយធនធានគីអភិវឌ្ឍចំណ្បတ်នកសកម្មដើម្បីកសិករនៃអភិវឌ្ឍសេដ្ឋកិច្ចសង្គម អាវុធដែលមានភាពជាលក្ខខុសក៏ត្រូវបានវាយប្រហារលើក្លាំងរំសើនិងមីស៊ីលចំនួន4នៅជិត Krasnoyarsk និងដប័នកាគីវព្រមទាំងកម្លាំងមនុស្សនិងឧបករណ៍យោធារបស់กองកម្លាំងប្រដាប់អាវុធអ៊ុយក្រែននៅក្នុងដប័នចំនួន18ផ្សេងទៀតរួមទាំងគណល័យដាក់ពង្រាយបណ្ដាអសនរបស់តាហានស៊ីឈ្នូតបារតេនៅជិត Liman Pongdai អគ្គសេនាធិការនៃกองកម្លាំងប្រដាប់អាវុធអ៊ុយក្រែនបាននិយាយថាកងកម្លាំងរបស់ខ្លួនបានបន្តបោកការវាយប្រហារដោយអាវុធរួមទាំងកំភ្លើងធំទៅលើទីតាំងរងមុំរបស់រុស្ស៊ីជាពិសេសនៅក្នុងដប័ន ខឺសិនកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនបាននិយាយថាប្រព័ន្ធរោគកាត់ហើយមឺនដែលបដិលដោយសហរដ្ឋអាមេរិកកំពុងវាយប្រហារអឹកឈប់ឈរនៅទីតាំងយុទ្ធសាសរបស់កងកម្លាំងប្រដាប់អាវុធរុស្ស៊ីដែលបានបណ្តាលឲ្យមានការខាត់បងទាំងសម្ភារៈនិងបុគ្គលិកយោធាបានកើនឡើងប៉ុណ្ណៃប្រធានាធិបតីអ៊ុយក្រែនលោកវ្លាឌីមៀសេឡែនស្គីបាននិយាយនៅក្នុងសនត្រកថាតាមរយៈវីដេអូមួយកាលពីថ្ងៃពុធថាកងកម្លាំងអ៊ុយក្រែនបច្ចុប្បន្នកំពុងចពោះទៅមុខក្នុងទីដៅយុទ្ធសាសជាច្រើនជាពិសេសនៅ phía ខាងត្បូងនិងនៅក្នុងដំបន់ខឺសិន ដំបន់សាពូរីស៊ីលោកសង្កត់ធ្ងន់ថាអ៊ុយក្រែននឹងមិនបោះបង់ចោលទឹកដីរបស់ខ្លួនឡើយហើយទឹកដីអធិបតេយ្យភាពទាំងមូលនិងខ្លាជារបស់អ៊ុយក្រែន